ហើយថ្ងៃហ្នឹងគឺខ្ញុំប៉ះជាមួយនឹង Top UMP អូស្ត្រាលីអ្នកទាំងអស់គ្នាបន្តមកទៀតអ្នកទាំងអស់គ្នាបាញ់ចុះបាញ់ឡើងនេះ Top 5 Cambodia ច្រឡំឃើញជាមួយនឹងវីរ៉ូតយកវីរ៉ូតយកអើប៉ះវីរ៉ូតហើយឥឡូវគឺម្ដងវគ្គប៉ះជាមួយនឹងវីរ៉ូទេអ្នកទាំងអស់គ្នាខ្ញុំប៉ះវីរ៉ូដូចជា3 4ដងដែរគាត់គឺជាអ្នកគេហៅថាស្ដាច់បបាយតកអញ្ចឹងអ្នកទាំងអស់គ្នាហើយនេះយើងចាំមើលមើលថាតើវគ្គនេះខ្ញុំអាចបាញ់ឈ្នះវីរ៉ូដល់អ្នកទាំងអស់គ្នា អូវីមែនអូបើប៊ីប៊ីសិតឥឡូវលេង account V ទៀតម៉ាយប៊ីប៊ីសិតអាប់តើប៊ីប៊ីសិតដកដងគាត់លេងតា account កពិកពាកឃើញឈ្មោះគិតថាកូនក្មេង fake ឈ្មោះតា មកមកមកខ្ញុំអឺវីរ៉ូវីរ៉ូអើបាយអចៃក្រវីរ៉ូ ហឺវាណាជីឡានមកនឹងនោះហាអាបងប៊ីប៊ីសិតអូវាមិនជីឡានមកនឹងអូមានដឹងផងកូនក្មេង comment ប្រាប់ហ្មងថាខ្ញុំនៅនឹងកូនក្មេងអាក្រក់មែនទេ អឺអ្នកទាំងអស់គ្នាអើយវីរ៉ូតគាត់ថាមានគេ comment ប្រាប់ថាវីរ៉ូតនៅកន្លែងហ្នឹងអីចឹងតាមក៏ប៉ិតទៅអត់មានទេអត់មានណាគេ comment ប្រាប់ទេពីច្រើនអ្នកឡាខ្ញុំខ្ញុំតែតែប្រាប់ពួកគាត់ដែរឬពេលគាត់ប្រាប់ខ្ញុំតែបានតែមើលសារតែយើងចុះមកដំបូងគឺយើងនៅវីតូរីយើងតាក់បាច់តាំងពីដំបូងដល់អ្នកគ្នាបានមើលអញ្ចឹងហើយចង់មកចោលចំពោះបងប្អូនដែលមើលតម្រូវការចង់ដាក់ជាមួយនឹងអាដុំខៀខៀវកុំភ្លេចបាទ Lisa for You Store អ្នកគ្នាអញ្ចឹងមានតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាសង្ឃឹមថាវីរ៉ូតក៏បានឃើញវីដេអូទៅអត់មានបានទៅមើលគ្នាយើងប្រាប់ទេអ្នកគ្នាបាទហើយមើលទៅអ្នកគ្នាបាទយើងមិនមែនប៉ះតែវីរ៉ូទេប៉ះ team ខ្មែរដែរហើយ team ខ្មែរហ្នឹងគឺមកពីក្រោយបាទតាមមើលខ្ញុំអញ្ចឹងណាមកតាមបាញ់ដាច់ team ទៅអ្នកគ្នាអញ្ចឹងគឺចង់បញ្ជាក់តែប៉ុណ្្នឹងបងប្អូនយើងប៉ុន្តែសប្បាយកាលហ្នឹងប៉ះគ្នាយើងច្រើនប៉ះទាំងជាមួយរ៉ាកូក៏ដូចជាវីរ៉ូប៉ះអែមអែមខ្លាំងមែនតើអ្នកគ្នា។